នេះគឺជាសកម្មភាពដាក់លបចូលក្តាមលេខរហូតដល់ទៅបាន13គ្រាប់បងប្អូនទាំងអស់គ្នាគឺកន្លែងហ្នឹងគឺវាអត់សូវមានអាក្តាមលេខចឹងទេបងប្អូនគឺដាក់4 10ដងជប់ក្តាមលេខម្ដងពីរដងហ្នឹងតែប៉ុន្តែដាក់ម្ដងនេះគឺចូលម្ដងគឺ3គ្រាប់តែម្ដងតែខ្ញុំក៏អត់ដឹងថាក្តាមហ្នឹងគឺក្តាមលេខប្រមាណដែរដោយសារតែខ្ញុំមិនមែនជាអ្នកអាជីពក្នុងការរកក្តាមនោះទេបងប្អូនទាំងអស់គ្នាដោយសារតែខ្ញុំគឺអ្នកធ្វើការរោងចក្រទេអញ្ចឹងគឺខ្ញុំទៅនេតែថ្ងៃសៅរ៍ថ្ងៃអាទិត្យអញ្ចឹងទៅគឺខ្ញុំបានខ្ញុំទៅដាក់អញ្ចឹងបងប្អូនទាំងអស់គ្នាហើយសម្រាប់ខ្ញុំនេះវិញគឺអាលបដែលខ្ញុំកំពុងបង្ហាញឲ្យអ្នកទាំងអស់គ្នាមើលនេះ គឺមួយលបហ្នឹងគឺចូលរហូតដល់3ក្តាមហើយ3ក្តាមហ្នឹងគឺមានកូនក្តាមមួយគ្រាប់តែកូនក្តាមហ្នឹងក៏មិនទូចពេកគឺវារឹងត្រឹសដែរហើយចូលក្តាមលេខរហូតដល់ទៅ2គ្រាប់តែម្ដងបងប្អូនអរគ្នាក៏ប៉ុន្តែមានមួយគ្រាប់ងាប់គឺមួយគ្រាប់ទៀតគឺនៅរស់អញ្ចឹងណាបងប្អូនអរគ្នាហើយបន្ទាប់មកគឺខ្ញុំក៏បន្តទៅដើរលើកលោកផ្សេងផ្សេងទៀតជាមួយនឹងបងខ្ញុំអីចឹងណាហើយក៏ឃើញបានចូលកូនក្តាមវាយើងធ្វើធ្វើដែរយកមកឆាមីឆាអីគឺកប់ស្រីខ្លាំងមែនតើតែម្ដងក្នុងថ្ងៃនេះវិញគឺបានតែមេក្តាម2ហ្នឹងទេបងប្អូនអរគ្នាហើយបងខ្ញុំគឺគាត់បានក្តាមលេខ1ដែរជាងសរុបចូលគ្នាគឺ3ហើយខ្ញុំបាន2ក៏គិតថាវាគឺជាសំណាងរបស់ខ្ញុំដែលដាក់រដងគឺបានតកូនក្តាមធ្វើធ្វើចូលមកឆាមីឬក៏ឆ្ងោតិចតួចឆាអីអីចឹងបងប្អូនអរគ្នាក៏ប៉ុន្តែដងនេះគឺវាចូលបានអាធំពីរចឹងសម្រាប់ឲ្យប្រពន្ធហូបដែរចង់យកទៅលក់ដែរបងប្អូនតែមិនដឹងទៅលក់កណាហើយណាមួយគឺខ្ញុំដាក់ខ្ញុំមិនមែនសម្រាប់លក់ផងគឺខ្ញុំដាក់សម្រាប់ហូបអញ្ចឹងណាហើយក៏សូមអធិស្ឋានទៅដល់បងបងដែលគាត់រកទៅក្តាមថ្មដែលគាត់ចង់ទិញចង់អីអញ្ចឹងណាបងប្អូនទាំងអស់គ្នាអញ្ចឹងគឺខ្ញុំអត់មានលក់ទេគឺថាតែខ្ញុំដាក់យកតែមកហូបមកហូបអញ្ចឹងណាបងប្អូនទាំងអស់គ្នាហើយណាមួយគឺយើងដាក់គឺមានលុបផ្លាស់ចូលលុបផ្លាស់អត់អញ្ចឹងវាបុកសរុបចូលគ្នាក៏វាមិនបានច្រើនប្រហែលដែរបងប្អូនទាំងអស់គ្នាជាងបានតែមកហូបមកហូបអញ្ចឹងណាហើយដូចជាក្តាមនេះបងប្អូនទាំងអស់គ្នាបានឃើញស្រាប់ហើយខ្ញុំបើសិនជាខ្ញុំមកជឿតែបន្តិចគឺក្តាមហ្នឹងគឺវាកាត់ចេញហើយបងប្អូនក្តាមញីបងប្អូនក្តាមថ្មញីគឺវាងាយស្រួលនៅក្នុងការកាត់លុបចេញខ្លាំងមែនតើហើយលុបរបស់យើងគឺលុបរៀងអន់ទៀតអញ្ចឹងគឺវាកាត់តែមកប្លោះពីរប្លោះគឺវាចេញធូរតែម្ដងបងប្អូនទាំងអស់គ្នាហើយលុបរបស់ខ្ញុំដែលខ្ញុំកំពុងតែដាក់នេះបើសិនជាដាក់យកអាក្តាមធំធំក៏អត់នៅដែរបើសិនជួបក្តាមឈ្មោលចេះតែនៅអញ្ចឹងបងប្អូនទាំងអស់គ្នាតែបើជួបក្តាមញីវិញគឺវាកាចគឺវាកាត់តែមកប្លោះពីរគឺវាចេញបងប្អូនទាំងអស់គ្នាអញ្ចឹងគឺបានតែកូនកូនក្តាមទេដែលវាអាចនៅបានអញ្ចឹងណាបងប្អូនទាំងអស់គ្នា។